ញែកក្នុងនិងក្រៅប្រទេសទាំងអស់ថ្ងៃនេះអាត្មានឹងប្រាប់ពីរបៀបធ្វើថង់ទ្រាប់នៅក្នុងផ្ទះដោយខ្លួនឯងងាយស្រួលអត់ពិបាកទេហើយអត់ពិបាកទៅទិញគេជាវគេយកមកប្រើនាំលៀបនាំជ័យចូលផ្ទះទេថង់ទ្រាប់នេះប្រើបានប្រសិទ្ធភាពពិតពិតញាតិញោមណាហើយក៏មានបញ្ចូលបល័យទៅក្នុងនឹងផងដែរសម្រាប់ថង់ទ្រាប់នេះញាតិញោមយើងមានតែកណាត់តែតមកណាត់ពីរមួយកណាត់ខ្មៅមួយកណាត់ក្រហមកណាត់ពីរហ្នឹងដែលដែលហុំកទ្រាប់ណាហើយនឹងលុយទ្រាប់នៅក្នុងហ្នឹងគឺហាមដាក់កណាត់ពីរហ្នឹងប៉ុន្តែអឺ មួយទៀតក៏កណាត់សមួយទៀតដែរក៏គេហាមដែរទាំង3ហ្នឹងណាញាតិញោមហើយរបៀបប្រើហ្នឹងจะអត់បាក់ទេបើសិនបើញាតិញោមជាប្តីប្រពន្ធដាក់ប្តីស្វាងកមកក្តាប់ចាប់អង្គមកក្តាប់ក្នុងផ្ទង់ឬក៏ក្នុងក្រុងក្នុងផ្ទះរបស់យើងហ្នឹងបន្ទាប់មកទៀតលុយដែលយើងត្រូវដាក់ហ្នឹងយើងដាក់ក្តាស់ប្រមាណក៏បានដែរដាក់តិចក៏បានតិចដាក់ច្រើនក៏បានច្រើនដាក់ធំក៏បានធំយើងបត់មកឲ្យចេញជារូបអញ្ចឹងមកណាហើយដាក់ទៅលើប្តីដាក់មកក្តាប់ហើយបន្ទាប់មកស្វាប្រពន្ធដាក់មកក្តាប់ទៀត ប៉មកក្តាប់ដាក់ចកត់ទៅលើបច្ច័យហ្នឹងហើយចាប់ផ្ដើមកសោបថង់ទ្របហ្នឹងឲ្យមូលស្អាតមកណាប៉នេះកសោបដូចអាត្មាបង្ហាញហ្នឹងមកប៉កសោបហ្នឹងឲ្យស្អាតចឹងមកបន្ទាប់មកទៀតយកអំបោះរុំហាមយកកស៊ូរុំណាយកអំបោះរុំអំបោះហ្នឹងពណ៌អីក៏បានដែរក្រហមក៏បានលឿងក៏បានសក៏បានដែរអត់ប្របាក់ទេយកមករុំប៉ុន្តែបើរុំចង់ឲ្យចរងចម្រើនរុំចង់ឲ្យជាឲ្យជុំប្រើប្រើប្រើអំបោះសមក្រហមនិងលឿងរុំឲ្យស្អាតបាតចឹងមកបន្ទាប់មកទៀតយើងយកទៅទុកដាក់នៅលើធ្នើណាមួយក៏បានដាក់នៅក្នុងតបក៏បានដាក់នៅចិត្ត ជំនាញក៏បានប៉ុន្តែអឺកុំដាក់នៅក្នុងជំនាញបងដាក់ក្នុងឡានក៏បានដាក់ក្នុងកាបូបធំធំក៏បានដែរព្រោះកាបូបតូចដាក់អត់កើតទេអានេះគឺរបៀបធ្វើថង់ទ្របហៅលៀបហៅភ្ញៀវហៅលុយហៅប្រាក់ហៅមាសហៅពេជ្រចូលក្នុងផ្ទះហើយនេះគឺរបៀបកន្លោះកមុំធ្វើរបៀបកន្លោះកមុំធ្វើហ្នឹងខុសពីប្តីប្រពន្ធណាកន្លោះកមុំធ្វើគឺយើងចាប់ផ្ដើមដាក់បច្ច័យនៅខាងក្រោមឬក៏ដាក់លុយដាក់ទ្រព្យនៅខាងក្រោមបន្ទាប់មកស្វាងកមកក្តាប់ចឹងបរិសស្ត្រីស្វាងកតាមមកក្តាប់ទេដាក់ទៅលើឆ្កត់ទៅលើលុយហ្នឹងចាប់ផ្ដើមរុំថង់ទ្របហើយយើងចាប់ផ្ដើមមុននឹងយើងដាក់ក្របអង្គចូលទៅកាន់ក្នុងថង់ទ្របនឹងត្រូវតាំងនមោតសៈ3ចប់នមោតសៈភគវតោអរហតោសម្មាសម្ពុទ្ធសៈនមោតសៈភគវតោអរហតោសម្មាសម្ពុទ្ធសៈនមោតសៈភគវតោអរហតោសម្មាសម្ពុទ្ធសៈហើយយើងចាប់ដើមយកអំបោះនឹងមករុំថង់ទ្របរុំថង់ទ្របឲ្យជុំវិញរួចរាល់ទាំងអស់ឲ្យស្អាតបាតហើយយកទៅក្អប់មកបាញ់ពីខាងក្រៅយកទៅក្អប់បាញ់ពីខាងក្រៅយើងចាប់ដើមសូត្រព្រះបាលីមួយដើម្បីនាំលៀបសំណាងឲ្យថង់ទ្របនឹងនាំលៀបចូលផ្ទះយើងសូត្រលាភិនៈលាភិណੰមហាលៀបភាំងករោតុមេលាភិនៈលាភិណੰមហាលៀបភាំងករោតុមេករោតុមេនឹងឲ្យចូលមកកាន់កូនប្រុសចូលមកកាន់កូនស្រីចូលមកកាន់ផ្ទះចូលមកកាន់ហាងរបស់យើងណាបន្ទាប់មកទៀតថង់ទ្របនឹងយើងកុំដាក់ក្នុងកតែនេះខ្ញុំឧទាហរណ៍ដាក់ក្នុងកឲ្យមើលទេយើងយកទៅដាក់នៅកន្លែងណាក៏បានដែរឲ្យតែយើងគិតថាសមរម្យកន្លែងនោះស្អាតកន្លែងនោះល្អកន្លែងនោះភ្លឺកន្លែងនោះនាំលៀបកន្លែងនោះនាំសំណាងអញ្ចឹងទៅណាតអត់ប្រកាន់ទីតាំងដាក់ទេប៉ុន្តែជួយការពារថង់ទ្របនឹងកុំឲ្យមានកដោកាត់កាទៀពូនឬកុំឲ្យមានពីងពីងពាត់រក្សាឲ្យស្អាតរក្សាឲ្យល្អនោះទ្របនឹងនាំ